សម័យកាលនេះអ្នកណាប្រឹងអ្នកនឹងបានឲ្យតែអ្នកជាមនុស្សសញ្ញាបូកតិចឬច្រើនជីវិតអ្នកនឹងធូរធារល្អប្រសើរមនុស្សសញ្ញាបូកគេចំណាយពេលវេលាលើរឿងណាដែលកើតលេខបូកដល់ជីវភាពរបស់ពួកគេមនុស្សមានផ្នត់គំនិតសញ្ញាបូកគេអត់សូញសាញច្រើនទេការងារណាក៏ដោយឲ្យតែកើតជាចំណូលលេខបូកដល់ជីវភាពរបស់គេពួកគេនឹងចំណាយពេលវេលាធ្វើវាភ្លាមដោយអត់មានរុញរាទេមនុស្សចម្ពោះនេះគឺអត់ចេះខ្មាស់អៀនទេហើយក៏អត់ចេះសូញសាញដែរឃើញអ្នកខ្លះធ្វើដល់តារាល្បីធ្វើដល់ការងារតំណែងធំធំតែនៅឆ្លៀតលក់អនឡាញលក់ដូរតាមផ្លូវហើយមនុស្សចម្ពោះនេះគឺចង់មានចង់បានមែនតើហើយពួកគេមិនសូវជាខ្វះខាតខ្វះមុខខ្វះក្រោយនោះទេដោយសារតែការខិតខំប្រឹងប្រែងនិងការចំណាយពេលវេលាចំគោលដៅទៅលើអ្វីដែលពួកគេចង់បាន។